មេរៀននេះយើងគណនាមាត្រនៃប្រឡេ28ឥឡូវយើងមានវិជ្ជា3វិជ្ជា3ទី1វិជ្ជាវេទី2វិជ្ជាដបលវេទី3វិជ្ជាអ៊ុយដេលតានេះបន្តដេលតាជាមុំដែលគុំដោយនេះដេលតាដេលតាជាមុំដែលគុំដោយកម្ពស់ហាស់និងវិជ្ជាអ៊ុយដេលតានេះមុំដេលតាមែនមុំហ្នឹងទេនេះជាមុំនេះជាមុំដេលតាមុំដេលតាមុំដែលគុំដោយវិជ្ជាអ៊ុយនិងហាស់អញ្ចឹងហាស់នេះកម្ពស់ហាស់នឹងកាយនឹងប្លង់ហាស់នឹងកាយនឹងប្លង់ហាស់កាយនឹងប្លង់អ៊ុយអា V W អញ្ចឹងយើងមើលពលិលោក្រាមនេះជាពលិលោក្រាមបាទនេះជាពលិលោក្រាមនេះកម្ពស់ហាស់អញ្ចឹងចង្រោមៀតមៀតយកយកកម្ពស់គុណនឹងក្លាបទីបាទក្លាបទីបាទអញ្ចឹងហាស់អាយើងមើលកូសនេះកូសនេះដេតាកូសនេះដេតាជ្រុងឈោលើអ៊ីពូទេនេះស្មើនឹងហាស់ចែកនឹងអ៊ុយអញ្ចឹងហាស់ស្មើនឹងម៉ូឌីលអ៊ុយកូសដេតាអញ្ចឹងមៀតនេះស្មើនឹងតៃកាឡាគុណអញ្ចឹងស្អីទៅហៅថា S ស្អីទៅហៅថា S តាមនិយមន័យ S នេះតៃកាឡានេះតៃកាឡាជាអីតៃកាឡានេះជាចង្អោបតៃកាឡាណាគេទៅហៅ vector vector n ហលគុណនៃ vector v គុណដប w គឺ vector នេះនេះ vector នេះហៅ vector nវិកតអិនជាផលគុណនៃ2វិកតវេគុណ W វិកតអិនវិកតអិនហ្នឹងហៅថាផលគុណនៃ2វិកតនេះអញ្ចឹងមុំនេះហៅមុំដេតាបាទមុំនេះដេតាអញ្ចឹង S នេះគឺជាម៉ូឌីលចង់រោតេកាឡានេះទី1ទៅដឹងថាតេកាឡាស្មើម៉ូឌីលនៃវិកតវេគុណ W ចង់រោម៉ូឌីលទៅវិកតអញ្ចឹងជាផលគុណនៃ2 vector នេះអញ្ចឹង S នេះគឺស្មើនឹងអី S នេះស្មើនឹង modil S នេះស្មើនឹង modil នៃ vector V គុណ W អញ្ចឹងគុណយកគ្នាអញ្ចឹងចង់រោតៃកាឡានេះគឺរោផលគុណនៃ2 vector នេះហើយរោ modil វាមកហ្នឹងគឺតៃកាឡាឥឡូវយើងបានអីនេះជាផលគុណ scalar modil គុណ modil គុណកុស delta អញ្ចឹងនេះជា vector 1 scalar vector 1គុណកុស delta អញ្ចឹងតាមនិយមន័យរបស់ផលគុណ scalar វាស្មើនឹងផលគុណ scalar v គុណនឹងនេះ scalar 1 vector u នេះតាមនិយមន័យវាទៅជា vector u scalar v គុណនឹងផលគុណនៃ vector w ពណ៌នេះជា modil vector 1 modil vector 1គុណកូសនេះវាទៅជាផលគុណនៃ2 scalar គាត់ថានេះអានេះចាត់ទុកជា vector 1អានេះចាត់ទុក vector 1ផលគុណចឹងអញ្ចឹងសរុបសេចក្តីមកយើងឃើញថាមៀតនេះមៀតដែលកកើតដោយ vector u w v គឺស្មើនឹងអីស្មើនឹង vector u scalar vector v គុណនឹង vector
ដូចបែអញ្ចឹងមៀតនេះវាមានចម្រោះវាស្កាឡែអានេះជាខាងក្នុងនេះវាជាផលគុណនៃពីវិទើកន្លែងនេះស្កាឡែនៃពីវិទើតែនេះវាទៅយើងមៀតនេះវាទៅចម្រោះចម្រោះទៅដល់វិទើនេះស្កាឡែនឹងអ្នកផលគុណនៃពីវិទើនេះអញ្ចឹងកាលណាយើងស្គាល់ធម្មតាគេឲ្យអុយគេឲ្យស្គាល់កូនេវេគេឲ្យដូចវេឲ្យគេអាយរ៉ូគេអាយរ៉ូផកអានេះកន្សោបនឹងបានស្កាឡែនឹងបានកាលណារកស្កាឡែនឹងបានគេអាយរ៉ូមៀតនឹងបានតើស្កាឡែនស្មើប៉ុន្មានឥឡូវជិះមើលអុយអាប៊ីសេអត់មកគេឲ្យចឹងចុះឥឡូវវេអាប៊ីបេប៊ីសេវិញគ្រប់របេប៉ុណ្ណឹងឥឡូវយើងចង់រោកន្សោមនេះទីមួយយើងដឹងតែរោនេះសិនវេគុណអីណែជិះមើលនេះគេថាអុយស្កាឡែនេះស្មើប៉ុណ្ណឹងស្មើនឹងដេតម្ណងនេះស្មើប៉ុណ្ណឹងយើងជឿថាវាស្មើប៉ុណ្ណឹងអត់ឥឡូវយើងស្រាយថាណែយើងស្រាយថាវាស្មើប៉ុណ្ណឹងអញ្ចឹងបើសិនវាស្មើប៉ុណ្ណឹងថ្ងៃក្រោយមានហ្នឹងគឺស្មើប៉ុណ្ណឹងហើយឥឡូវយើងស្រាយថាវាស្មើអញ្ចឹងម៉េចក៏វាស្មើអញ្ចឹងឥឡូវយើងមើលយើងមើលមួយមួយដើម្បីថាវាស្មើប៉ុណ្ណឹងយើងមើលអានេះដេតម្ណងអានេះស្មើហ្នឹងដក B នេះ B នេះណាស្មើប៉ុណ្ណឹងអញ្ចឹងដើម្បីស្មើប៉ុណ្ណឹងយើងមើលយើងបកស្រាយយើងចង់បកស្រាយថានេះស្មើប៉ុណ្ណឹងឥឡូវយើងបកស្រាយបកយ៉ាងម៉េចឥឡូវយើងក៏មើលអា2នេះ V គុណដូច V យើងដឹងថាផលគុណនៃ2 vector នេះនេះ EC នេះគណនាទៅយើងគណនា V គុណដូច V ជា vector មួយដែលមានករណីវាអញ្ចឹងឥឡូវនេះជា vector មួយមាន up C មាន x មាន y មាន z ឥឡូវវា scalar មួយអុយអញ្ចឹងអុយនឹងយកមកគុណ scalar នេះគឺបូកផលបូកឃើញទេអុយគុណនេះនិយាយទៅ a យក vector អុយនេះ vector អុយគឺ a គុណនឹង x របស់នេះ x នេះឃើញទេបូកអីបូក b គុណនឹង vector នេះគុណនឹង y អានេះយក c គុណនឹង z អាហ្នឹងដល់គុណអញ្ចឹងទៅយើងមើលអានេះវាទៅជាវាសរុបអាប៉ុណ្ណឹងវាទៅអញ្ចឹងអញ្ចឹងគេថាកន្សោមនេះស្មើប៉ុណ្ណឹងកន្សោមនេះស្មើប៉ុណ្ណឹងមានតែមៀតវាមៀតកាលណាគេឲ្យ vector 3គេឲ្យ vector 3អុយក៏ឲ្យ v ក៏ឲ្យដប់ vector ក៏ឲ្យពេលនោះគេថាមៀតស្មើប៉ុណ្ណឹងមៀតស្មើប៉ុណ្ណឹងមៀតវាស្មើនឹងប៉ុណ្ណឹងមៀតស្មើប៉ុណ្ណឹងអញ្ចឹងយើងអាចជារនាមមៀតនៃ3 vector បានតាមរូបមន្តណារូបមន្តនេះរៀបជាបកស្រាយមិញឥឡូវអនុវត្តឥឡូវអុយឲ្យប៉ុណ្ណឹង v ឲ្យប៉ុណ្ណឹងដប់ v ឲ្យប៉ុណ្ណឹងយើងអាចរហូតមៀតហ្នឹងរហូតដើម្បីរហូតមៀតហ្នឹងងាយទេគឺយើងប្រើរូបមន្តតែម្ដងប្រើយ៉ាងម៉េចរូបមន្តនេះអុយ3 5 v នេះសរសេរមកដប់ v សេមកអញ្ចឹងយើង3វាតាមម្ដងដក5នេះតាមម្ដង1នេះតាមម្ដងអញ្ចឹងយើងគណនាមកអានេះគុណនឹងមកដកនេះមកគុណគ្នាទៅយើងធ្វើលេខទៅឃើញចេះអានេះគឺលេខចេះអានេះគឺលេខចេះនេះគឺលេខចេះដល់យើងស៊ីសងទៅវាគឺ39
អញ្ចឹងបើសិនឯកតាវាសង់ទៅម៉ែត្រវាតែ36សង់ទៅម៉ែត្រគីបបើថានេះវាជាដេស៊ីម៉ែត្រដេស៊ីម៉ែត្រគីបបើម៉ែត្រម៉ែត្រគីបអញ្ចឹងយើងគណនាមាត្រនៃប្រតិបត្តិដែលផ្គុំដោយ3វេក្ទ័រនេះគឺតាមរូបមន្តរូបមន្តនេះគឺសម្រាប់គណនាមាត្រកាលណាមាត្រនេះផ្គុំដោយវេក្ទ័រ3វេក្ទ័រ3នេះគេស្គាល់កូឌីណេវាគឺយើងគណនាតាមរូបមន្តនេះឯង